សូមជូនរឿងផ្កាស្រពោននិពន្ធដោយលោកនូហាចអារម្មណ៍កថារឿងផ្កាស្រពោនផ្កាស្រពោនជារឿងប្រឡំលោកបែបខ្លីដែលលោកនូហាចនិពន្ធនៅដើមទសវត្សរ៍ទី4អតវត្សរ៍ទី20នេះអ្នកនិពន្ធបានឲ្យដឹងថាស្នាដៃនេះលោកបានសរសេរនៅក្នុងសម័យដែលខេត្តមួយចំនួននៅភាគខាងលិចនៃប្រទេសឬប្រទេសជិតខាងរុករៀនសន្ធិសញ្ញាដើមយោគគឺក្នុងរវាងឆ្នាំ1940ដោយសារលោកនូហាចមានស្រុកកំណើតនៅខេត្តបាត់ដំបងដូច្នេះការដែលខេត្តភាគខាងលិចត្រូវធ្លាក់ទៅនៅក្រោមអំណាចរបស់ប្រទេសដទៃបានធ្វើឲ្យលោកមានការនឹករលឹកស្ដាយស្រណោះចំពោះការបាត់បង់ភូមិកំណើតនិងការនិរេរព្រាត់ប្រាសលៀតឆ្ងាយពីញាតិសន្តានបងប្អូនលោកដែលជាប្រភពនៃការតែងនិពន្ធរបស់លោកនៅឆ្នាំ1947គេបានយករឿងរបស់លោកទៅផ្សាយក្នុងកាសែតកម្ពុជារាល់ថ្ងៃសៅរ៍តាំងពីថ្ងៃទី19កក្កដារហូតដល់ថ្ងៃទី27កញ្ញាទើបចប់ដល់ឆ្នាំ1949ទើបគេបោះពុម្ពជាសៀវភៅរឿងផ្កាស្រពោនជាស្នាដៃអក្សរសិល្ប៍ទំនើបមួយដែលមានឥទ្ធិពលអាចអូសទាញអារម្មណ៍អ្នកអាននៅជំនាន់នោះឲ្យអណ្ដែតដណ្ដូងរំភើបក្តុកក្តួលតាមដំណើររឿងជាពិសេសក្នុងស្រទាប់យុវវ័យក្រៅពីដំណើររឿងដែលតាក់ទងដល់បញ្ហាស្នេហាបញ្ហាប្រពៃណីទំនៀមទម្លាប់និងការរើសអើងក្នុងសង្គមនាសម័យនោះអ្នកនិពន្ធបានបង្ហាញពីសម្បត្តិធម្មជាតិនិងសម្បត្តិវប្បធម៌ល្អឆើតឆាយដែលជាទីស្រឡាញ់និងជាទីមោទនៈរបស់ប្រជាជនកម្ពុជាដោយនៅក្នុងអត្ថបទរឿងមានបង្ហាញនៅសិលវិធីតែនិពន្ធដ៏ល្អល្អជាច្រើនអាចជាមេរៀនយ៉ាងងាយសាមញ្ញមួយសម្រាប់ឲ្យអ្នកចូលចិត្តតែអត្ថបទនិងអ្នកចូលចិត្តតែនិពន្ធទើបនៅចំនួននោះគេបានបញ្ចូលរឿងការសពូននេះទៅក្នុងកម្មវិធីសម្រាប់ថ្នាក់មធ្យមសិក្សាក្នុងរបបប្រល័យពូជសាសន៍ពលពតទៀងសេរីគៀវសម្ពនរាល់ស្នាដៃអសរសិល្ប៍ទាំងអស់ត្រូវកំទេចអស់ក្នុងនោះមានរឿងការសពូនផងដែរដូច្នេះការដែលយើងបោះពុំឡើងវិញនៅរឿងការសពូននេះគឺក្នុងបំណងរក្សាទុកឲ្យគង់វង្សនៅគេដំណើរខាងអសរសាស្ត្រជាតិដែលអ្នកនិពន្ធចំនួនមុនមុនបានបន្សល់មកម្យ៉ាងទៀតដើម្បីធានាឲ្យបាននៅរូបភាពនឹងខ្លឹមសារនៃរឿងឲ្យនៅដដែលដូចដើមក្នុងការបោះពុំឡើងវិញនេះយើងបានចម្លងច្បាប់ដើមដែលផ្សាយដោយក្រសួងសុខាភិបាលជាតិបោះពុំដោយរងពុំរស្មីឆ្នាំ1960ទាំងស្រុងយើងសង្ឃឹមថាអត្ថបទរឿងការសពូននេះនឹងបានជាឯកសារមួយជួយបំភ្លឺបន្ថែមដល់អ្នកសិក្សាស្រាវជ្រាវខាងអក្សរសាស្ត្រជាតិទៅអនាគតជាមិនខានអាគារបោះពុំផ្សាយវប្បធម៌ភាគទី1រទេះភ្លើងបោលលឿនដោយព្យុះកាត់ព្រៃខ្លងនិងព្រិចរត់ឆ្លងអូហើយជ្រែកពុះជើងភ្នំដោយបញ្ចេញសន្ធឹកខ្ទររំពងធ្វើឲ្យរញ្ជួយផែនពោះសាធិបន្តិចក្រោយមកជានោះក៏បើកផុតជួរភ្នំនិងព្រៃស្ងាត់អស់ហើយបើប្រសិនគេអើតមើលតាមបង្អួចនៃទូណាមួយទៅគេនឹងឃើញវាលស្រែដ៏មានភ្លឺខ្មៅប្រផេះខ្វាត់កែងជាចាក់ត្រង់ប្រកបដោយកិរិយាចេះរត់ថយក្រោយវិញវាលស្រែវាលស្រែពីពេញតតជាប់គ្នាដល់ជើងព្រៃតែគេមើលទៅឃើញខៀវសន្លឹមនៅក្នុងស្រែសុទ្ធតែមានទឹកសស្ញាតពេញព្រៀបដែលខ្យល់រំហើយបោកបក់បណ្ដាលឲ្យកើតជារលកពុះព្រាំមកយោលដើមស្រូវខ្ចីពណ៌បៃតងស្រស់នៅក្នុងចម្ពោះគុំស្រូវនោះមានផ្កាត្រកួនពណ៌ស្វាយការក្រជីពណ៌ក្រហមឆ្អៅការអញ្ចាញពណ៌លឿងដូចមាសឆ្អិនលីឡំគ្នាត្រង់នេះបន្តិចត្រង់នោះបន្តិចពណ៌ផាទាំងនោះហាក់ដូចជាឧបទឹកឡើងសម្រាប់ជាគ្រឿងលម្អនៃសម្ពុតព្រំពណ៌បៃតងហើយលាតសន្ធឹងក្រោមមេឃស្រកានាគនឹងកាំរស្មីថ្លាត្រចះនៃព្រះសូរិយានៅក្នុងទឹកថ្លាខ្យងកុកចុះរកស៊ីសព្រៀតទាំងវងទាំងវងនឹងមានក្រសាឬចង្គៀលខ្យងដើរដោយគូគូវាឆ្ងាយពីនោះបន្តិចទៅវងប្រវឹកហែលប្រដេញគ្នាតាមគុំវัววีរជាតិឯពួកអ្នកស្ទូងដែលស្លៀកពាក់ខ្មៅហើយប្រឡាក់ភួសរមោបាននាំគ្នាងើបមើលខ្សែរទេះភ្លើងធ្វើភ្នែកស្លឹងពួកសិស្សវិទ្យាល័យដែលត្រូវបានជួបសម្រាប់ពីខែបានស្រុកគ្នាធ្វើដំណើរត្រឡប់ចូលក្រុងបាត់ដំបងវិញដោយអឹកធឹកខ្លះផ្លុំកេនខ្លះទាក់ដៃខ្លះទន្ទ្រាំក្តារបន្ទោហើយខ្លះជារៀងទំនុកបារាំងដែលគេធ្លាប់ឮអ្នកលេងកូនឈ្មោះទីណូរ៉ូស៊ីជ្រៀងក្មេងម្នាក់ឈ្មោះបូណាចេះប្រសពយ៉ាងចម្លែកខាងធ្វើត្រាប់សម្ដីនិងកិរិយានៃគ្រូអាចារ្យដែលជាហេតុបណ្ដាលឲ្យសំណើចទូឡើងឮត្រឹងដើមអាប់យុវជនខ្លះទៀតដែលមានរឹកពាជាអ្នកសុភាពរំទុំគូនមាត់បង្អួចមើលសត្វហើរមនុស្សធ្វើការនិងទេសភាពនានាហើយមានទឹកមុខរីខ្លាហាក់ដូចជាបានជួបនឹងមិត្តភក្តិវ៉ាកងអ្នកអានទាំងឡាយគង់ជ្រាបស្រាប់ហើយនៅកំឡុងនៃសេចក្តីសប្បាយប
ឲ្យពង្រីកទ្រូងនៃយុវជនសាលារៀននៅពេលដែលចំពើបលើឈប់2ខែវាកងធំឈប់2ខែពាក្យចម្លែកអស្ចារ្យដែលបើកទ្វារជើងមេឃធំទូលាយទៅខាងមុខបានបាក់សាដែលគេបង្ខាំងនៅក្នុងទ្រូងហើយបើគេបើកទ្វារលែងទៅមានសេចក្តីព្រួយអរយ៉ាងណាមិញក្មេងសិស្សទាំងឡាយក៏សប្បាយយ៉ាងនោះដែរខ្លួនគេដូចជាស្រាលចង់រសាត់អណ្ដែតទៅតាមអាកាសកិរិយាគេដូចជាមនុស្សស្រវឹងគឺស្រវឹងនឹងសេរីភាពឈប់2ខែឈប់2ខែគេមិនដែលឃើញសប្បាយអ្វីបានយូរដល់ម្លេះទេគេរួចពីចំណងការរៀនសូត្រដែលត្រូវបំពេញរាល់ថ្ងៃជាអចិន្ត្រៃយ៍លះហើយសៀវភៅធំៗដែលមានវិជ្ជាពិបាកឡើងដល់ញឹកមុខលះហើយសំលេងគ្រូអាចារ្យដែលបង្ខិតបង្ខំស្ដីបន្ទោសលះហើយក្រែដំណេកដែលមានសង្កើពីពេញលះហើយកន្លែងទទួលភោជនាហារដែលធំខ្លាំងឆាបឆាបជាប់នឹងច្រមុះលះហើយពួកម៉ាក់ដែលធ្លាប់ស្រឡាញ់គ្នាដែលខំប្រគួតប្រណាំងគ្នាលះហើយលះហើយគេនឹងទៅជួបឪពុកម្ដាយបងប្អូនញាតិសន្តានគេនឹងបានដេកអស់ពេលតាមចំណងបរិភោគតាមក្លៀនដើរលេងតាមកំសាន្តឈប់2ខែជ័យយោក្នុងចំណោមជនដែលកំពុងត្រេកអរយ៉ាងនេះអ្នកទាំងឡាយគ្មាននឹកនាថានឹងមាននរណាម្នាក់ធ្វើមកជួកាត់ទុកបានឡើយតែបើសម្លឹងគួយគុណឲ្យម៉ត់ចត់ទៅគេនឹងឃើញកុមារម្នាក់ដែលមានរូបរាងដូចជាចៅជិនមានអាយុប្រហែល18ឆ្នាំមុខរាសម្បុរជ្រះរាងមាំដោយប្រពន្ធកិលាហើយមានកម្ពស់យ៉ាងបង្គួរយុវជននោះអង្គុយសញ្ជប់ទឹកមុខស្ងប់ស្រពោននៅក្នុងយានតែម្នាក់ឯងឯសក់សំពងដែលអណ្ដែតសំភុះទៅលើដោយល្បឿនខ្យល់និងខោអាវសសកាត់តាមនិយមអឺរ៉ុបដែលមានប្រឡាក់បៀសពេញសំដែងឲ្យឃើញថាអ្នកកំឡោះមានទុកជាតិទំនុនស្ថានីយ៍អូស្រឡៅក្មេងនោះក្រោកឈរឡើងហើយអើតាមបង្អួចមើលទៅខាងកើតក្នុងគ្រានោះអារម្មណ៍ផ្សេងៗក៏ស្ទុះមកបងអែព្រលឹងនៃកំឡោះមានសភាពដូចជាវិយោហៀកហៀកដែលតែងរំហើយរិទ្ធនៃរដូវក្តៅអោវាលស្រែនេះជួដងអូននេះអោត្រដោកវងគោក្របីដែលស៊ីស្មៅព្រៀតនោះខ្លួនបានធ្លាប់ស្គាល់ធ្លាប់ប្រទះតែទោះឃើញយ៉ាងណាក៏ដោយខ្លួនមិនចេះចិនឆ្អន់សោះនៅមានសេចក្តីប្រតិព័ទ្ធដូចមិត្តសម្លាញ់ជាតិនេះកុមារគិតក្នុងចិត្តថាអោភូមិកំណើតនៅកំបាំងតែដងអូពីសង្កាត់ប៉ុណ្ណោះនឹងដល់ហើយរទេះភ្លើងបានចាប់បោទៀតពួកកូនសិស្សក៏នាំគ្នារៀបហឹបរៀបអីវ៉ាន់ព្រោះនៅតែ15គីឡូទៀតនឹងដល់ផ្ទះហើយមានអ្នកខ្លះដែលជាអ្នកផ្ចិតផ្ចង់ខាងរាងកាយបានចូលទៅក្នុងបន្ទប់ទឹកដើម្បីលាងមុខសិតសក់សម្រួលមុខលើក្បាលទាញខ្សែក្រវ៉ាត់ហើយដកវ៉ែនតាខ្មៅមកពាក់បុណ្យធឿនគឺជានាមនៃកុមារដែលមានមុខក្រៀមក្រប់ដកសម្បុររទេះភ្លើងមកកាន់នៅដៃហើយទាញវ៉ាលីស្បែកដែលសឹកដាច់ដោយធ្វើដំណើរញយញយមកដាក់លើខ្លួននៅពេលដែលបានជិតមកដល់ក្រុងជាទីស្នេហាបំផុតអ្នកដំណើរនេះក៏ហាក់ដូចជាលឺសូរបេះដូងខ្លួនចូលរត់តែញឹកញាប់ឡើងផុតដំណាក់អូដំបងហើយឆ្លងស្ពានដៃជួបបន្តិចនៃចិត្តវត្តកណ្ដឹងនៅរទេះភ្លើងកោងវៀងទៅខាងវាលស្រែត្រើយខាងឆ្វេងនៃស្ទឹងសង្កែគុកក៏ត្រដាងជាជាងប្រភេទផ្ទះនឹងរោងជំនាញផ្សេងផ្សេងនៃក្រុមរទេះភ្លើងលឿនយន្តថយថយស្ថានីយ៍មនុស្សខ្មៅមីនៅចាំទីនោះអ្នកដំណើរទាំងអស់គ្នាក្រោកស្រឈរមើលប្រាំងស្រែករត់ក៏ឈប់ទន្ទឹមនឹងស្ថានីយ៍ខ្លះស្រែកហៅខ្លះសើចខ្លះនិយាយកោកកាអ្នកដំណើរប្រជិតគ្នាដើម្បីចុះពីលើយានប្រងព្រៀតបុនធឿនទាញមុខមកពាក់កញ្ឆក់វ៉ាលីរបស់ខ្លួនមកកាន់ចាប់ដៃលាពូម៉ាក់ពីរបីនាក់ហើយក៏ញែកពពួកមនុស្សដើរតម្រង់ទៅអ្នកចាំទ្វារដល់ហើយក៏បង្ហាញសម្បត់ខ្លួនឲ្យគេកត់សម្គាល់រួចក៏ឡើងជិះក្នុងរមាក់មួយទើបនិយាយប្រាប់អ្នកដែលធាក់ថាជួនខ្ញុំទៅកំពង់ព្រះស្នល់ពីក្រុងបាត់ដំបងទៅភូមិកំពង់ព្រះជាផ្លូវអាណានិគមទី1ផ្លូវជាតិលេខ5ដែលជាគមនាគមន៍ឈ្មោះទៅកាន់ក្រុងភ្នំពេញត្រង់នេះចាក់ជាប់ស្អាតរៀបធេងរមោដែលបន្ទឿនជីកមិនយូរប៉ុន្មានក៏រត់ផុតគេអាថាអ្នកស្រុកក្រុងអស់មីគីនេះមិនសូវស្ងាត់ទេគេតែងជួបនឹងរទេះគោអ្នកស្មៅជើងអ្នកជីកចាក់យានទៅមកតែបន្ទឿនធ្លាប់ឮសូរសម្រែករទេះភ្លើងឮសម្ដីពូម៉ាក់ពីមុនមកដល់ត្រង់នេះក៏ហាក់ដូចជាមានសភាពស្រងេះស្រងោចតែធ្វើឲ្យអ្នកដំណើរយើងខ្លោចផ្សាក្នុងចិត្តពេកក្រៃទុកដែលក្រាក់ងំកាលដែលជីរទេះភ្លើងឥឡូវក៏បាយទៅជាជោជន់ដល់បំពង់កបុនធឿនលោកយកសម្បត្តិដែលនាងសុភ័ណ្ឌជាប្អូនមកកើតផ្ញើទៅឲ្យថ្ងៃមុនដែលខ្លួនចេញពីក្រុងភ្នំពេញមកមើលឡើងសារជាថ្មីទៀតសារនោះមានសេចក្តីថាអ្នកបងខ្ញុំមិនហ៊ានលាក់មិនប្រាប់អ្នកបងពីរឿងយើងមានគ្រោះថ្នាក់ទុកភ័យយូរទៅទេក្រែងបងនឹងទៀតថាប្អូនធ្វើប្រហែលបងគង់បានជ្រាបតាមសម្បត្តិខ្ញុំពីថ្ងៃមុនមុនមកស្រាប់ហើយថាលោកឪពុកយើងគាត់បានទុកស្រូវនិងទូកពុកចាយមួយចំនួន10000ថាងដើម្បីនឹងនាំចុះទៅទីក្រុងព្រៃនគរតាមផ្លូវទន្លេសាបខ្ញុំទើបបានដំណឹងច្បាស់ថាទូកស្រូវនោះ
ឥឡូវត្រូវចោលខ្ជុំបោកលិចកណ្ដាលទន្លេទៅហើយគេគ្មានសង្ឃឹមថានឹងស្រង់យកស្រូវបានខ្លះវិញទេមកតែខាតធំហើយគ្រានេះបុនធឿនកាលបាននឹកឃើញសេចក្តីសម្បត្តិនោះហើយក៏សែនតក់ស្លុតក្នុងស្មារតីសេចក្តីបំណងដែលខ្លួនបានគិតទុកទាំងអំបានមានក៏រលាយដោយអំបិលត្រូវទឹកអោអញហើយបើសមនឹងត្រូវចាក់ចោលវិជាល័យដើម្បីនឹងមកជួយកម្លាំងឪពុកម្ដាយវិញឪពុកម្ដាយបុនធឿនដែលមានធនធានបន្តិចបន្តួចបានខំត្រដេត្រដរប្រមូលប្រាក់យកទៅទិញស្រូវដាក់ទូកទៅលក់ហើយថែមទាំងមានចងការប្រាក់គេខ្លះផងបើប្រសិនជាគាត់លក់ទ្រព្យរបស់ដីស្រែខ្លះទៅដើម្បីនឹងសងជំពាក់គេក៏មុខជាមិនសេះសល់ប៉ុន្មានឡើយអោគុណិតដែលតែងធ្វើឲ្យស្រមៃខឿនខ្លួនទៅរៀនឯប្រទេសក្រៅឲ្យបានជ្រៅជ្រះអោពាក្យដែលសច្ចាថាប្រងនឹងចិញ្ចឹមគូសង្សារឲ្យបានសុខសម្រានអោពុំម្ដាយអើយខ្ញុំសែនលំបាកអន្លង់វិលជ្រនីកស្វាយកងឬមករត់តាមភូមិដែលរាយតាមថ្នល់ហើយដែលមានមានជាប់ក្លិនដីក្រអូបជួលមិនគឿនមិនបានគួយគុណមើលសោះទីព្រោះចិត្តនៅជំពាក់ខ្វល់តែនឹងសេចក្តីកោយយ៉ាមួយមុខប៉ុណ្ណោះ។